អញ្ចឹងចំពោះកិរិយាសព្ទទាំងពីរនេះគឺមានទី1គឺ verb pouvoir pouvoir et vouloir vouloir ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let Learn French ខ្ញុំបាទឈ្មោះហៃសុខាខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let Learn French គឺជាផ្នែកមួយក្នុងគោលបំណងចែកចំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងចង់ចំពោះអ្នកថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let Learn French ដោយដាក់ពាក្យ Subscribe ឬមួយក៏ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាលំអិតអំពីកិរិយាសព្ទចំនួន2ដែលមានសារៈសំខាន់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងចំពោះកិរិយាសព្ទទាំង2នេះគឺមានទី1គឺ verb pouvoir pouvoir et vouloir vouloir ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញនេះវាស្រដៀងគ្នាប៉ុន្តែទើបត្រង់ថាការប្រណងសេពាក្យខាងមុខនេះគឺខុសគ្នាអាមួយ pouvoir អាមួយទៀតគឺ vouloirអញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយថាចំពោះកិរិយាសព្ទនេះគឺបញ្ចប់ដោយកន្ទុយ OER អញ្ចឹងមិនមែនជាកិរិយាសព្ទក្រុមទី1ហើយក៏មិនមែនជាកិរិយាសព្ទក្រុមទី2ដែរគឺជាកិរិយាសព្ទក្រុមទី3អញ្ចឹងចំពោះ verb pouvoir យើងមានន័យថាអាចហ្នឹងហើយអញ្ចឹងមានន័យថាអាចចំណែក et vouloir គឺយើងមានន័យថាចង់អញ្ចឹងទាំងពីរនេះគឺការបកប្រែនឹងខុសគ្នាអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលំអិតអំពីការប្រើប្រាស់កិរិយាសព្ទទាំងពីរនេះយើងនាំគ្នាទៅមើលអំពីការបំបែកកិរិយាសព្ទទាំងពីរនេះជាមុនសិនបាទអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវនេះយើងមកមើលអំពីការបំបែកចំពោះកិរិយាសព្ទ pouvoir ហើយនិង vouloir អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេកិរិយាសព្ទទាំងពីរនេះគឺយើងអាចនិយាយបានថាគឺជាប្រភេទកិរិយាសព្ទដែលអម្បូរដូចគ្នាអម្បូរដូចគ្នាយ៉ាងម៉េចគឺខុសត្រង់តែអក្សរពេនៅពីមុខហើយអក្សរវេនៅពីមុខទេផុតពីនោះគឺដូចគ្នាអញ្ចឹងការបំបែកកិរិយាសព្ទហ្នឹងគឺយើងទាញចូលក្នុងអម្បូរជាមួយគ្នាហ្នឹងហើយអញ្ចឹងចំពោះការបំបែកកិរិយាសព្ទមួយនេះអ្នកទាំងអស់គ្នាដឹងហើយថាចំពោះកិរិយាសព្ទក្រុមទី3គឺជាកិរិយាសព្ទដែលប្រែប្រួលអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ je tu il elle on nous vous អីគឺវាប្រែប្រួលប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែចំណាំថារាល់គ្រប់កិរិយាសព្ទទាំងអស់ប្រធានផ្សេងផ្សេងគឺប្រែប្រួលប៉ុន្តែត្រង់ប្រធាននូហើយនិងប្រធានវូគឺអត់ប្រែប្រួលទេអ្នកទាំងអស់គ្នាឃើញទេពូវងឃើញទេអញ្ចឹងវានៅរក្សាពូហើយនៅអសវេដោយវាលុបតែកន្ទុយ OER ចេញទេបន្ទាប់មកវាដាក់កន្ទុយ ONS ធម្មតាចំណែកឯនេះគឺពូវេធម្មតាហ្នឹងហើយអញ្ចឹងចំណែកឯកណៃសឺទុយអ៊ីលហើយនិងអ៊ីលអែលវិចអេសអាហ្នឹងវាអាចថាវាមានការប្រែប្រួលទៅតាមកិរិយាសព្ទនីមួយៗពីព្រោះវាជាក្រុមទី3អញ្ចឹងវាប្រែប្រួលអត់ទៀងទេយើងមិនអាចកំណត់បានថាអូកិរិយាសព្ទក្រុមទី3មួយនេះត្រូវតែបំបែកក្បួនបែបនេះក្រុមបែបនេះបំបែកបែបនេះក៏អត់មានទេក្រុមទី3អត់មានទេមានន័យថាតម្រូវឲ្យអ្នកទាំងអស់គ្នាចំណាំឃើញមួយចំណាំមួយបាទអញ្ចឹងឥឡូវដោយសារតែកិរិយាសព្ទនេះវាមានអម្បូរដូចគ្នាអញ្ចឹងខ្ញុំសរសេរប្រធានតែមួយទេតែម្ដងហើយខ្ញុំដាក់verb 2ជាមួយគ្នាទាំងម្ដងអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាធ្វើការសរសេរអ្នកទាំងអស់គ្នាអាចសរសេរម្ដងមួយមកដូចជា je peux បន្តមកអ្នកទាំងអស់គ្នាសរសេរមកជួរទៀតមក je veux អីចឹងមកដោយរីប្រធានតាមលំដាប់លំដោយបែបនេះទាំងសងខាងមកហ្នឹងហើយបាទអញ្ចឹងឥឡូវនេះយើងមកមើលអំពីការបំបែកកិរិយាសព្ទ pouvoir និង vouloir អញ្ចឹងចំពោះកិរិយាសព្ទ pouvoir គឺយើងបាន je peux il elle on peut il elle on peut nous pouvons vous pouvez ils peuvent ils peuvent អញ្ចឹងយើងមកអានម្ដងទៀត je peux tu peux il elle on peut nous pouvons vous pouvez ils peuvent អញ្ចឹងចំពោះ verb pouvoir នេះដែរលក្ខណៈរបស់វាគឺស្រដៀងគ្នាជាមួយនឹង verb pouvoir នេះដែរហ្នឹងហើយអញ្ចឹងយើងបាន je veux tu veux ils on veut nous voulons vous voulez ils veulent ហ្នឹងហើយអញ្ចឹងយើងមកអានម្ដងទៀត je veux tu veux ils elles ont veut nous voulons vous voulez ils veulent អញ្ចឹងអ្នកទាំងអស់គ្នាឃើញស្ដៀងគ្នាមួយពើមួយវើហ្នឹងហើយអញ្ចឹងឥឡូវនេះបន្ទាប់ពីអ្នកទាំងអស់គ្នាបានស្គាល់អំពីការបំបែករួចហើយយើងនាំគ្នាទៅមើលអំពីរបៀបប្រើប្រាស់ចំពោះកិរិយាសព្ទទាំងពីរនេះជាមួយគ្នាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវចំណុចទី1របស់យើងគឺខ្ញុំនិយាយអំពី verb pouvoir មុនគេហ្នឹងហើយ
អញ្ចឹងពូវដែលយើងបកប្រែថាយើងអាចអញ្ចឹងចំពោះវាពូវនេះដែរយើងមិនអាចប្រើប្រាស់តែឯងបានទេហ្នឹងហើយអញ្ចឹងគឺយើងត្រូវតែប្រើប្រាស់ជាមួយនឹង infinitive ហ្នឹងហើយអញ្ចឹងយើងបកប្របោកជាមួយនឹង infinitive ភាគច្រើនដែលមានន័យថាអាចធ្វើអ្វីមួយអញ្ចឹង infinitive មានន័យថាកិរិយាសព្ទដើមជាកិរិយាសព្ទដែលមិនទាន់បំបែកហ្នឹងហើយអញ្ចឹងនៅក្នុងភាសាបារាំងកាលណាឃ្លាមួយមានកិរិយាសព្ទចាប់ពី2ឡើងទៅកិរិយាសព្ទទី1ដែលនៅជាប់ប្រធានត្រូវធ្វើការបំបែកចំណែកឯកិរិយាសព្ទទី2គឺយើងរក្សាទុកនៅដដែលអញ្ចឹងហើយបានជាយើងប្រើថាជាកិរិយាសព្ទ infinitive បាទអញ្ចឹងចំពោះឧទាហរណ៍តាក់ទងជាមួយនឹងពូវរនេះដែរមានន័យថាយើងអាចធ្វើអ្វីមួយអញ្ចឹងយើងមិនអាចយកកិរិយាសព្ទពូវរនេះខ្ញុំអាចអ្វីយើងអត់ដឹងទេអញ្ចឹងត្រូវតែយើងបូកជាមួយនឹងកិរិយាសព្ទមួយទៀតអាចធ្វើអ្វីបានហ្នឹងហើយអញ្ចឹងចំណុចទី1របស់យើងគឺថាពូ exprimer la capacité ou la possibilité ពូ exprimer la capacité ou la possibilité ហ្នឹងហើយអញ្ចឹងចំពោះចំណុចនេះពូ exprimer មានន័យថាដើម្បីបញ្ជាក់ហ្នឹងហើយបញ្ជាក់អំពីអីអំពី la capacité សមត្ថភាពហ្នឹងហើយសមត្ថភាពឬមួយក៏យើងនិយាយថាភាពដែលអាចធ្វើបានណាហ្នឹងហើយហើយមួយទៀត ou la possibilité យើងមានភាពដែលទៅរួចអញ្ចឹង capacité ជាមួយនឹង possibilité ហ្នឹងវាមានលក្ខណៈបហៈបហែគ្នាយើងមានន័យថាគឺជាភាពដែលអាចទៅរួចដែលយើងអាចធ្វើអ្វីបានហ្នឹងហើយអញ្ចឹងឧទាហរណ៍ខ្ញុំនិយាយថា je peux nager អញ្ចឹងចំពោះ nager នេះគឺយើងបកប្រែថាហែលទឹកអញ្ចឹងក្នុងឃ្លានេះដែរគឺយើងថាខ្ញុំអាចហែលទឹកបានពីព្រោះអាហ្នឹងគឺជាសមត្ថភាពរបស់យើងលទ្ធភាពរបស់យើងដែលយើងអាចហែលទឹកបានបាទអញ្ចឹងចំពោះឃ្លាទី2 il peut chanter អញ្ចឹងមានន័យថាគាត់អាចច្រៀងបានពីព្រោះមិនមែនមនុស្សគ្រប់គ្នាអាចច្រៀងបានពីរោះទេអញ្ចឹងចំពោះគាត់គាត់អាចច្រៀងបានអញ្ចឹងហើយបាននិយាយថា il peut chanter អញ្ចឹងចំណុចមួយទៀតចំណុចមួយទៀតរបស់យើងតាក់ទងអំពីការប្រើប្រាស់វាពូវរគឺយើងបានពូដឺម៉ង់ដេឡាពាក់មីសុងពូដឺម៉ង់ដេឡាពាក់មីសុងអញ្ចឹងមានន័យថាដើម្បីសុំការអនុញ្ញាតអញ្ចឹងការអនុញ្ញាតអ្វីគឺការអនុញ្ញាតដើម្បីធ្វើអ្វីមួយអញ្ចឹងនៅពេលដែលយើងចង់ធ្វើអ្វីមួយគឺយើងត្រូវតែសុំការអនុញ្ញាតពីគេដោយយើងត្រូវប្រើប្រាស់កិរិយាសព្ទពូវរអញ្ចឹងឧទាហរណ៍ជាក់ស្ដែងយើងបាន je peux manger ចានឹងគឺជាប្រភេទសញ្ញាសួរជាប្រភេទប្រយោគសំនួរដោយសារអីដោយសារតែយើងសួរគេដើម្បីសុំការអនុញ្ញាតឧទាហរណ៍តែយើងទៅផ្ទះយើងឃើញម្ហូបនៅលើតុទៅយើងប្រើថា je peux manger តើខ្ញុំអាចញ៉ាំបានអត់ហ្នឹងហើយអញ្ចឹងគេអាចឆ្លើយបានថាវិញ tu peux manger ឬមួយក៏ non tu peux pas manger ចំណែកឯឃ្លាទី2 il peut entrer មានន័យថាតើគាត់អាចចូលមកបានឬអត់ il peut entrer តើគាត់អាចចូលមកបានឬអត់បាទឥឡូវនេះយើងមកបន្តចំណុចមួយចំនួនទៀតតាក់ទងអំពីការប្រើប្រាស់វាពូវរចឹងចំណុចរបស់យើងមួយទៀតគឺថាពូអង្ទៀកឌីដឺហ្វែរកែលកូសូសពូអង្ទៀកឌីដឺហ្វែរកែលកូសូសចឹងអ្នកទាំងអស់គ្នាឃើញទេដឺគ្វីសេអេសអញ្ចឹងអាហ្នឹងគឺមានន័យថាកែលកូសូសអាហ្នឹងគឺជាពាក្យកាត់ហ្នឹងហើយហើយចឹងចំពោះពាក្យអង្ទៀកឌីយើងមានន័យថាហាមឃាត់អញ្ចឹងមានន័យថាពូអង្ទៀកឌីដឺហ្វែរកែលកូសូសដើម្បីហាមឃាត់មិនឲ្យធ្វើអ្វីមួយហ្នឹងហើយអញ្ចឹង fair calculation មានន័យធ្វើអ្វីមួយដល់ពេលអង្ទៀកឌីមានថាគេមិនអោយយើងធ្វើអ្វីមួយទេហ្នឹងហើយគឺជាប្រភេទ clear ដែលយើងហាមគេមិនអោយធ្វើអ្វីមួយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងគឺយើងបានទុយនើពើប៉ាប៉ាក់លេទុយនើពើប៉ាប៉ាក់លេចាហ្នឹងយើងនិយាយរឿងតឡាងសំឡេងឧទាហរណ៍ការខឹងរបស់យើងថាទុយនើពើប៉ាប៉ាក់លេអ្នកឯងមិនអាចនិយាយបានទេអញ្ចឹងមានន័យថាយើងហាមគេមិនអោយនិយាយឧទាហរណ៍ថាយើងកំពុងតែប្រជុំអីចឹងទៅយើងខឹងអីចឹងណាឬមួយក៏ម្នាក់នឹងនិយាយច្រើនពេកយើងធ្វើចេះទុយនើពើប៉ាប៉ាក់លេចឹងនេះឯងមិនអាចនិយាយទេ stop ឈប់ប៉ុណ្ណឹងហ្នឹងហើយឧទាហរណ៍បាទដល់ពេលចំណុចមួយទៀត inner purpose sortir inner purpose sortir គាត់មិនអាចចេញទៅណាបានទេហ្នឹងហើយនេះបើយើងនិយាយ inner purpose sortir គាត់មិនអាចចេញបានទេចឹងឧទាហរណ៍ថាមិត្តភ័ក្ដិរបស់យើងឧទាហរណ៍ថាខ្ញុំជាគ្រូបរិញ្ញាមានមិត្តមានកូនសិស្ស2នាក់កូនសិស្សម្នាក់នោះឆ្លើយសំណួរអត់ត្រូវទេតែខ្ញុំឲ្យនៅ scheme សិនដល់ពេលរួចទៅមានកូនសិស្សម្នាក់ទៀតគេឆ្លើយសំណួរត្រូវហើយកូនសិស្សម្នាក់ទៀតហ្នឹងគេសួរខ្ញុំថាតើគាត់អាចចេញបានអត់ខ្ញុំថា non inner purpose sortir អញ្ចឹងមានថាគាត់មិនទាន់អាចចេញទៅបានទេតើទៅឆ្លើយឲ្យត្រូវសិនឧទាហរណ៍ចំពោះករណីហ្នឹងបាទអញ្ចឹងគឺការហាមឃាត់មិនឲ្យធ្វើអ្វីមួយបាទអញ្ចឹងចំណុចទី4ចំណុចទី4របស់យើងគេថាពូដឺម៉ង់ដេកែលកាំងអញ្ចឹងចំពោះដឺគ្វីហើយអាប៉ូស្ត្រូអាងហ្នឹងគឺយើងថាកែលកាំងដល់ពេលអានេះគឺកែលកូសូដែរអញ្ចឹងគេថាពូដឺម៉ង់ដេកែលកាំងដឺហ្វែរកែលកូសូពូដឺម៉ង់ដេកែលកាំងដឺហ្វែរកែលកូសូអញ្ចឹងមានន័យថាដើម្បីស្នើសុំនរណាម្នាក់ឲ្យធ្វើអ្វីមួយអញ្ចឹងមានន័យថាយើងពឹងពាក់គេឲ្យធ្វើអ្វីមួយហ្នឹងហើយអញ្ចឹងកាលណាយើងពឹងពាក់គេគឺយើងត្រូវប្រើប្រាស់ verb ពូវហ្នឹងហើយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងយើងថាទុយពើវ៉ានីអាវិចមួសសួរទុយពើវ៉ានីអាវិចមួសសួរអ
អញ្ចឹងមានន័យថាតើអ្នកឯងអាចមកជាមួយខ្ញុំទេនៅយប់នេះអញ្ចឹងឧទាហរណ៍តែយើងទៅចូលរួមក្នុងកម្មវិធីមួយហើយយើងអត់ចង់ទៅតែឯងអញ្ចឹងយើងបបួលមិត្តភក្តិយើងទៅយើងថាទុយពើបើនេះអ្វីមួយសុសួរណែងអាចទៅជាមួយខ្ញុំបានទេរងអញ្ចឹងយើងសំណូមពរមិត្តភក្តិយើងដឺម៉ង់ដេកែលកាំងកែលកាំងនៃណាគេគឺមិត្តភក្តិរបស់យើងដឺហ្វៀកែលកូហ្វៀកែលកូនោះអីគេគឺដឺវើនីគឺមកជាមួយយើងឃើញទេសំណូមពរមិត្តភក្តិរបស់យើងឲ្យមកជាមួយយើងបាទអញ្ចឹងចំណុចទីមួយទៀតគឺ Vous pouvez fermer la porte Vous pouvez fermer la porteឬមកគេយើងអាចបន្ថែមពាក្យចុងក្រោយតិចណា Vous pouvez fermer la porte s'il vous plaît Vous pouvez fermer la porte s'il vous plaît តើអ្នកឯងអាចបិទទ្វារបានទេហ្នឹងហើយអញ្ចឹងមានន័យថាយើងពឹងគេនឹងឲ្យគេបិទទ្វារប៉ុន្តែយើងត្រូវដាក់ពាក្យផង s'il te plaît s'il vous plaît វាអាស្រ័យទៅលើ clear អញ្ចឹងទៅហ្នឹងហើយអញ្ចឹង Vous pouvez fermer la porte s'il vous plaît តើអ្នកឯងអាចបិទទ្វារបានទេហ្នឹងហើយបាទឥឡូវនេះយើងមកមើលចំណុចចុងក្រោយចំណុចចុងក្រោយទាក់ទងអំពីការប្រើប្រាស់ verb pouvoir pour de mang des polymang អញ្ចឹង pour de mang des polymang នេះដែរគឺយើងមានន័យថាគឺជាការស្នើសុំអ្វីមួយដោយគួសមហ្នឹងហើយអញ្ចឹងមានន័យថាការណាយើងប្រើប្រភេទ clear បែបនេះគឺមានន័យថាវាគួសមជាងយើងប្រើកិរិយាសព្ទពើនឹងធម្មតាយើងពើឃើញទេហ្នឹងហើយអញ្ចឹងវាខុសគ្នាត្រង់ចំណុចហ្នឹងអញ្ចឹងដើម្បីចង់ឲ្យការសំណុំពររបស់យើងហ្នឹងវាប្រកបទៅដោយការសមរម្យមែនទែនគឺយើងត្រូវតែប្រើប្រាស់កាលមួយទៀតដែលគេហៅថា conditional present conditional present ប៉ុន្តែខ្ញុំអត់ទាន់បានបង្ហាញអ្នកទាំងអស់គ្នាទេប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់ថាអ្នកទាំងអស់គ្នាអាចប្រើពាក្យពីចំនួន2នេះដែលយើងអាចប្រើប្រាស់បានទាក់ទងអំពីការស្នើសុំអ្វីមួយដោយប្រកបដោយការគួរសមអញ្ចឹងគឺយើងប្រើ tuy pourrais tuy pourrais ឃើញទេ tuy pourrais ដល់ពេលអានេះ vous pourriez ហ្នឹងហើយអញ្ចឹងអានេះ tuy pourrais អានេះ vous pourriez ហ្នឹងហើយប៉ុន្តែចំណែកឯតង់ present ធម្មតាយើងថាម៉េច je peux vous pouvez ឃើញទេខុសគ្នាសួរថាយើងអាចប្រើប្រាស់បានអត់ដូចគ្នាអត់ប្រើប្រាស់មួយណាក៏បានដែរប៉ុន្តែបើសិនម្នាក់ទាំងអស់គ្នាចង់ឲ្យវាមានរិទ្ធតែមានការគួសមខ្លាំងមែនទែនគឺអ្នកទាំងអស់គ្នាត្រូវតែប្រើអំពីនេះអញ្ចឹងចំពោះការប្រើប្រាស់តុង conditional present គឺយើងមានប្រធានផ្សេងផ្សេងទៀតដូចជាគឺយើងមាន je tuy il elle on nous vous il avec elle avec elle គឺយើងមានដូចគ្នាប៉ុន្តែដោយសារតែការស្នើសុំអ្វីមួយគឺយើងច្រើនតែធ្វើការសំណូមពរឬក៏សុំនឹង directចឹង direct បងខ្ញុំប្រើ tuy ហើយនឹង vous យកមកបង្ហាញត្រង់ចំណុចទីនេះហ្នឹងហើយអញ្ចឹងយើងឧទាហរណ៍ជាក់ស្ដែងគេថា vous pourriez fermer la porte s'il vous plaît vous pourriez fermer la porte s'il vous plaît តើអ្នកឯងអាចបិទទ្វារបានទេហ្នឹងហើយ s'il vous plaît ចាហ្នឹងគឺជាលក្ខណៈគួរសមមែនទែនវាខុសគ្នាអំពី vous pouvez fermer la porte s'il vous plaît អញ្ចឹងពីរហ្នឹងអាមួយនេះវាគួរសមជាងសំណូមពរគេដែលគួរសមជាងអាមួយទៀត tuy pourriez aller au marché avec moi tuy pourriez aller au marché avec moiតើឯងអាចទៅផ្សារជាមួយខ្ញុំបានទេតើឯងអាចទៅផ្សារជាមួយខ្ញុំបានទេអញ្ចឹងវាខុសគ្នាអំពី tu peux aller au marché avec moi អញ្ចឹងពីហ្នឹងគឺ tu pourrais aller au marché avec moi ហ្នឹងគឺវាមានលក្ខណៈគួរសមជាងអញ្ចឹងឥឡូវនេះយើងនឹងមកសិក្សាលម្អិតអំពីការប្រើប្រាស់ verb vouloir មួយទៀតអញ្ចឹងអ្នកទាំងអស់គ្នាឃើញចំណុចទី2នេះទេចំណុចទី2គឺ verb vouloir អញ្ចឹង vouloir យើងអាចប្រើប្រាស់បានទី1បូកជាមួយនឹង infinitive អញ្ចឹងinfinitive គឺជាប្រភេទកិរិយាសព្ទដែលយើងមិនទាន់បំបែកទេហ្នឹងហើយអញ្ចឹងមានន័យថាកិរិយាសព្ទ vouloir អ្នកទាំងអស់គ្នាត្រូវធ្វើការបំបែកចំណែកឯកិរិយាសព្ទទី2គឺ infinitive ជាកិរិយាសព្ទដើមហ្នឹងហើយហើយចំពោះ verb vouloir នេះដែរក៏យើងអាចបូកជាមួយនឹង non បានដែរបាទអញ្ចឹង non នេះមានន័យថានាមបាទអញ្ចឹងចំពោះ verb vouloir នេះដែរគឺយើងមានន័យថាចង់អញ្ចឹងអ្នកទាំងអស់គ្នាមើលចំណុចទី1ចំណុចទី1របស់យើងចំពោះការប្រើប្រាស់ verb vouloir យើងមានន័យថា pour exprimer la volontéPour exprimer la volonté អញ្ចឹងមានន័យថាដើម្បីបញ្ជាក់ហ្នឹងហើយ exprimer ដើម្បីបង្ហាញដើម្បីបញ្ជាក់អីចឹងអំពី la volonté la volonté គឺជាឆន្ទៈឬមួយក៏ការតាំងចិត្តហ្នឹងហើយអញ្ចឹងមានន័យថាគឺជាអ្វីដែលយើងចង់ធ្វើធ្វើវាដោយការពេញចិត្តអញ្ចឹងឧទាហរណ៍របស់យើងគេថា je veux apprendre le français je veux apprendre le français អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេកិរិយាសព្ទទី1គឺជាកិរិយាសព្ទ vouloirATP គឺ verb apprendre អញ្ចឹង apprendre ដល់ទូជា infinitive ហ្នឹងហើយអញ្ចឹងជារួមមកក្នុងឃ្លារបស់យើងគេថាខ្ញុំចង់រៀនភាសាបារាំងឃើញទេមានអ្នកណាទៅបង្ខំគេទេអត់ទេអញ្ចឹងជាការពេញចិត្តរបស់គេក្នុងការរៀនភាសាបារាំងអញ្ចឹងហើយបានជាយើងថា je veux apprendre le français បាទចំណុចទី2 il veut un café il veut un café អញ្ចឹងអ្នកទាំងអស់គ្នាឃើញទេ veut នេះគឺមកពី verb vouloir ចំណែកឯអាងកាហ្វេនេះគឺនងអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេចំពោះ verb vouloir នេះដែរគឺយើងអាចប្រើប្រាស់បានជាមួយនឹង infinitive ក៏បានជាមួយនឹងនាមក៏បានអញ្ចឹងនៅក្នុងឃ្លានេះ il veut un café អញ្ចឹងមានន័យថាគាត់
ចង់បានកាហ្វេមួយកែវហ្នឹងហើយ il veut un café អញ្ចឹងមានថាគាត់ចង់បានកាហ្វេមួយកែវប៉ុន្តែมันមានមាននេះថាយើងអាចប្រើតែប្រធាននេះបានទេគឺយើងអាចប្រើប្រធានផ្សេងៗទៀតបានឧទាហរណ៍បើខ្ញុំនិយាយថាខ្ញុំចង់បានកាហ្វេមួយកែវខ្ញុំថា je veux un café មកឥឡូវនេះយើងមកមើលចំណុចមួយទៀតទាក់ទងជាមួយនឹងការប្រើប្រាស់ verb vouloir បាទអញ្ចឹងចំណុចនេះគឺថា pour proposer pour proposer អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថា proposer មានន័យថាសំណើអញ្ចឹងណាបាទឬមួយក៏ការស្នើឬមួយក៏នេះយើងអាចថាជាកិច្ចការសັບមានន័យថាការស្នើឬមួយក៏ការសុំអញ្ចឹងទាក់ទងជាមួយនឹងចំណុចនេះចំណុចនេះឧទាហរណ៍របស់យើងគេថា vous voulez un café vous voulez un café អញ្ចឹងមានន័យថាខ្លួនយើងផ្ទាល់អ្នកស្នើសុំថាតើមិត្តភ័ក្តិរបស់យើងនឹងគេចង់បានកាហ្វេឬអត់ហ្នឹងហើយអញ្ចឹងយើងអាចថា vous voulez un café តើអ្នកឯងត្រូវការកាហ្វេទេនឹងអញ្ចឹងយើង proposer ទៅកាន់គេនឹងឲ្យសួរថាតើគេនឹងចង់បានកាហ្វេឬមួយក៏អត់ចំណុចទី2 Tu veux venir chez moi ce soir? Tu veux venir chez moi ce soir? ចឹងមានន័យថាតើឯងចង់មកផ្ទះរបស់ខ្ញុំទេល្ងាចនេះអញ្ចឹងមានន័យថាយើង proposer មិត្តភ័ក្តិរបស់យើងដើម្បីឲ្យគាត់នឹងមកផ្ទះរបស់យើងអញ្ចឹងឧទាហរណ៍ថានៅផ្ទះរបស់យើងមានកម្មវិធីជប់លៀងឬមួយក៏ buffet មានការញ៉ាំអាហារជុំគ្នាអីអញ្ចឹងយើង proposer គាត់ឲ្យគាត់នឹងមកផ្ទះយើងអញ្ចឹងមានថាដូចថាការសំណូមពរជាដើមអញ្ចឹងណាឬមួយក៏ការសួរនាំថាតើអ្នកឯងអាចមកផ្ទះខ្ញុំបានដែរឬទេល្ងាចនេះអញ្ចឹងអ្នកទាំងអស់គ្នាចំណុចនេះគឺជាចំណុចចុងក្រោយទាក់ទងអំពីការប្រើប្រាស់ verb vouloir អញ្ចឹងក្នុងនេះដែរខ្ញុំដាក់ថា pour demander poliment pour demander poliment អញ្ចឹងចំពោះចំណុចនេះមានន័យថាគឺដើម្បីស្នើសុំអ្វីមួយប្រកបទៅដោយការគួរសមអញ្ចឹងចំពោះក្នុងនេះគឺខ្ញុំសរសេរ je voudrais je voudrais អញ្ចឹងមានន័យថាការស្នើសុំគឺខ្លួនយើងអ្នកស្នើសុំអ្វីមួយពីគេអញ្ចឹងហើយខ្ញុំប្រើប្រាស់ប្រធាន je អញ្ចឹងចំពោះ je voudrais នេះដែរគឺជាការបំបីកិរិយាសព្ទនៅក្នុងតង់ conditional present អញ្ចឹងដើម្បីឲ្យ clear របស់យើងនឹងមានលក្ខណៈគួរសមមែនទែនគឺយើងអាចប្រើប្រាស់ je voudrais ហ្នឹងហើយយើងអាចប្រើ je veux បានប៉ុន្តែប្រសិនបើយើងចង់ឲ្យវារត់តែគួរសមគឺ je voudrais អញ្ចឹងបើយើងប្រៀបធៀបគ្នា je veux ហើយនៅ je voudrais ហ្នឹងគឺគួរសមខ្លាំងជាងហ្នឹងហើយអញ្ចឹងឧទាហរណ៍នៅក្នុងចំណុចរបស់យើងគេថា je voudrais un café s'il vous plaît je voudrais un café s'il vous plaît ហ្នឹងហើយអញ្ចឹងមានន័យថាខ្ញុំចង់បានកាហ្វេមួយកែវអញ្ចឹង s'il vous plaît នេះគឺរត់តែគួរសមទៀតកាលណាគេដាក់ពាក្យហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងទៅភោជនីយដ្ឋានអីអញ្ចឹងខាងសូវីអីគេសួរយើងថាយើងត្រូវការអីទៅយើងអាចប្រាប់គេ je voudrais un café s'il vous plaît ហ្នឹងហើយចានោះជាការគួរសមរបស់យើងទៅកាន់គេហ្នឹងហើយឬមួយក៏នៅកន្លែងធ្វើការអីអញ្ចឹងយើងចង់ពឹងអ្នកណាម្នាក់ដើម្បីឲ្យគេធ្វើកាហ្វេឲ្យយើងមកកើតអញ្ចឹងយើងអាចប្រើប្រាស់ឃ្លានេះបាន je voudrais un café s'il vous plaît ចំណុចទី2 je voudrais une bouteille d'eau s'il vous plaît je voudrais une bouteille d'eau s'il vous plaît បាទចង់ចំពោះ bouteille d'eau មានន័យថាទឹកមួយដបឃើញគេប្រើ une bouteille d'eau អញ្ចឹងឧទាហរណ៍ថាយើងទៅដើរលេងយើងហត់អីអញ្ចឹងយើងស្រេកទឹកខ្លាំងអញ្ចឹងយើងចូលហាងឬមួយក៏យើងទៅទិញអីគេមួយអីអញ្ចឹងទៅយើងថា je voudrais une bouteille d'eau s'il vous plaît អញ្ចឹងមានន័យថាខ្ញុំសុំទឹកមួយដបហ្នឹងហើយតែក្នុងន័យហ្នឹងសុំហ្នឹងគឺជាលក្ខណៈយើងទិញគេហ្នឹងហើយមិនមែនសុំគេ free ទេអញ្ចឹងប្រសិនបើយើងបកវាជាលក្ខណៈមួយពាក្យមួយពាក្យយើងស្ដាប់អត់សូវបានទេមូលហេតុអីអញ្ចឹងប្រសិនបើយើងនិយាយថាវា vouloir vouloir គឺយើងមានន័យថាចង់ហ្នឹងហើយអញ្ចឹងអានេះយើងអាចនិយាយបានថាខ្ញុំចង់ទឹកម្ដបហ្នឹងហើយអញ្ចឹងអត់ទេគេអត់បកអញ្ចឹងទេអញ្ចឹងអានេះគឺជាការស្នើសុំអ្វីមួយពីគេហ្នឹងហើយអញ្ចឹង je voudrais une bouteille d'eau s'il vous plaît តើខ្ញុំអាចសុំទឹកម្ដបបានទេហ្នឹងហើយឬមួយក៏យើងនិយាយពាក្យគួរសមថាខ្ញុំចង់បានទឹកមួយដបហ្នឹងហើយ s'il vous plaît បាទអញ្ចឹងអានោះជាការគួរសមរបៀបដូចយើងទៅទិញអ្វីមួយពីគេជាដើមបាទអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបានរៀនលំអិតអំពីការប្រាស់ប្រាស់ verb vouloir ហើយនឹង pouvoir រួចហើយឥឡូវនេះខ្ញុំមានលំហាត់សម្រាប់អ្នកទាំងអស់គ្នាធ្វើអញ្ចឹងចំពោះលំហាត់គឺអ្នកទាំងអស់គ្នាត្រូវតែបង្កើតឃ្លាចំនួន3ទាក់ទងអំពីការប្រើប្រាស់ pouvoir និង vouloir អញ្ចឹងមានន័យថាចំពោះ verb pouvoir អ្នកទាំងអស់គ្នាត្រូវរកឃ្លាចំនួន3ឯចំណែក verb vouloir អ្នកទាំងអស់គ្នារកឃ្លាចំនួន3ដែរអញ្ចឹងមានន័យថាសរុបទាំងអស់អ្នកទាំងអស់គ្នាត្រូវរកឃ្លាចំនួន6ទាក់ទងអំពីការប្រើប្រាស់កិរិយាសព្ទទាំងពីរនេះបន្ទាប់ពីអ្នកទាំងអស់គ្នារកឃ្លានេះរួចហើយអ្នកទាំងអស់គ្នាអាច comment ខាងក្រោមវីដេអូនេះឬមួយក៏អ្នកទាំងអស់គ្នាអាចផ្ញើលំហាត់នេះមកកាន់ page របស់សាលា Let Learn French ខ្ញុំនឹងធ្វើការកែជូនអ្នកទាំងអស់គ្នាអញ្ចឹងចំពោះវីដេអូទាក់ទងអំពីការប្រើប្រាស់លំអិតនៃកិរិយាសព្ទ pouvoir ហើយនិង vouloir គឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើការបែងចែកចំពោះការប្រើប្រាស់កិរិយាសព្ទទាំងពីរនេះបានយ៉ាងត្រឹមត្រូវអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.